ពុកម៉ែបងប្អូនជាទីគោរពរាប់អាននៅថ្ងៃទី23ធ្នូនេះខ្ញុំបន្តធ្វើបច្ចុប្បន្នភាពសង្ខេបនៅខ្លឹមសារសំខាន់លទ្ធផលនៃកិច្ចប្រជុំរដ្ឋមន្ត្រីក្រសួងការបរទេសអាស៊ានដែលធ្វើឡើងនាទឹកដីម៉ាឡេស៊ីកាលពីថ្ងៃទី22ម្សិលមិញនេះតើលទ្ធផលបែបណាលទ្ធផលគួរប្រសើរបែបណាមិនគួរប្រសើរបែបណាជាការពិតណាស់នៅក្នុងកិច្ចប្រជុំរដ្ឋមន្ត្រីក្រសួងការបរទេសនៅថ្ងៃម្សិលមិញនេះប្រជាជនកម្ពុជាទូទាំងនគរទាំងក្នុងប្រទេសក្តីទាំងក្រៅប្រទេសក្តីគឺលោកសង្ឃឹមយ៉ាងមុតមាំថាក្រោយកិច្ចប្រជុំនេះបិទបញ្ចប់លទ្ធផលនឹងវិជ្ជមានលទ្ធផលនឹងល្អប្រសើរដែលរំពឹងថាបទឈប់បាញ់មួយនឹងកើតមានឡើងមិនថាម៉ោង10យប់មិនថាម៉ោង11យប់ឬក៏ម៉ោង12យប់នោះទេដែលមានន័យថានៅក្នុងកិច្ចប្រជុំថ្ងៃទី22នឹងបង្ហាញផុសតាងជាក់ស្ដែងនៅតាមផ្កាយរណបថាតើអ្នកណាដែលជាអ្នកបំពេញអ្នកណាដែលជាអ្នករំលោភបទឈប់បាញ់អ្នកណាដែលវាប្រហារមុនអ្នកណាដែលប្រើឧបាយកលទុច្ចរិតដើម្បីបំផ្ទុះសង្គ្រាមបាទយើងរំពឹងទៅលើផ្កាយរណបយើងរំពឹងទៅលើផុសតាងទាំងឡាយរបស់ AOT របស់អនុព័ន្ធយោធាបង្ហាញនៅក្នុងកិច្ចប្រជុំអាស៊ានបាទទាំង11ប្រទេសក៏ប៉ុន្តែមិនបានបង្ហាញឯណាពុកម៉ែបងប្អូនកិច្ចប្រជុំគឺមានការប្រែប្រួលដោយតម្រូវឲ្យបើកនៅកិច្ចប្រជុំនៅថ្ងៃទី24ខែធ្នូបាទនាថ្ងៃស្អែកនេះទៅវិញក៏ប៉ុន្តែបាទខ្ញុំចង់ជម្រាបជូនពុកម៉ែបងប្អូនថាសូមកុំខកចិត្តខ្លាំងពេកបាទទៅនឹងលទ្ធផលនៃកិច្ចប្រជុំនាថ្ងៃទី22ពីព្រោះថានៅក្នុងកិច្ចប្រជុំថ្ងៃទី22នេះមានទាំងលទ្ធផលវិជ្ជមាននិងលទ្ធផលអវិជ្ជមានក៏មានផ្លែផ្កាបាទក៏មានផ្លែផ្កាវិជ្ជមានល្អប្រសើរនៅក្នុងកិច្ចប្រជុំនេះដែរខ្ញុំនឹងបញ្ជាក់ជូនពុកម៉ែបងប្អូនថាអ្វីទៅគឺជាលទ្ធផលល្អប្រសើរលទ្ធផលផ្លែផ្កានៅក្នុងកិច្ចប្រជុំនេះពីព្រោះថាមិនកើតឡើងនៅបទឈប់បាញ់ទេកម្ពុជាដែលលោកបានស្នើឡើងឯកឧត្តមប្រាក់សុខុនដែលលោកបានស្នើឡើងបទឈប់បាញ់នៅម៉ោង12យប់គឺមិនត្រូវបានថៃយល់ព្រមទេថៃគឺបដិសេធថៃគឺច្រានចោលដែលត្រង់ចំណុចនេះហើយវាគឺជាផ្លែផ្កាវិជ្ជមានមួយផ្នែកបាទនៅក្នុងកិច្ចប្រជុំដែលស្មើទៅនឹងអន្តរជាតិដែលស្មើទៅនឹងបណ្ដាអាស៊ានគឺកំពុងតែជួយកម្ពុជាបកស្រោមមុខសៀមបន្តិចម្ដងបណ្ដើរនៅលើឆាកអន្តរជាតិបាទតើបកស្រោមមុខយ៉ាងដូចម្ដេចបាទពិតណាស់ដោយដែលពុកម៉ែបងប្អូនយើងលោកបានឃើញហើយថាលទ្ធផលគឺបានកើតមានជាហូរហែពីមួយចំណុចទៅមួយចំណុចនៅក្នុងសេចក្តីថ្លែងការណ៍គឺមាន10ចំណុចដែលអាស៊ានបានបញ្ជាក់ឡើងក៏ប៉ុន្តែអ្វីដែលប្រជាជនកម្ពុជាលោកចាប់អារម្មណ៍ខ្លាំងគឺតាក់ទងទៅនឹងការស្នើឡើងរបស់មន្ត្រីកម្ពុជាឯកឧត្តមប្រាក់សុខុនដែលបានស្នើឡើងទៅកាន់ភាគីសៀមថាសូមបង្កើតឲ្យមានបទឈប់បាញ់នៅម៉ោង12យប់ថ្ងៃទី22ក៏ប៉ុន្តែថៃបែរជាលើកឡើងដោយឆ្លើយតបថាប្រសិនណាបើចង់ឲ្យថៃយល់ព្រមបទឈប់បាញ់នៅម៉ោង12យប់គឺកម្ពុជាត្រូវតែយល់ព្រមទៅលើលក្ខខណ្ឌ3ដែលថៃបានស្នើឡើងបាទលក្ខខណ្ឌ3ដដែលដែលថៃបានលើកឡើងដែលថៃធ្លាប់បានស្នើឡើងមកកាន់កម្ពុជាទី1គឺកម្ពុជាត្រូវតែប្រកាសឈប់បាញ់មុនបាទទី2កម្ពុជាត្រូវតែអនុវត្តបទឈប់បាញ់ជាក់ស្ដែងដែលមានន័យថាអនុវត្តបទឈប់បាញ់ឲ្យមានប្រសិទ្ធភាពនិងទី3គឺរួមជាមួយនឹងភាគីថៃដោះស្រាយមាននៅតាមបន្ទាត់ព្រំដែនឲ្យមានប្រសិទ្ធភាពលក្ខខណ្ឌទាំង3នេះដែលថៃបានស្នើឡើងមកកាន់កម្ពុជាបាទក៏ប៉ុន្តែក៏ត្រូវបានកម្ពុជាយើងស្នើឡើងវិញថាប្រសិនណាបើចង់ឲ្យកម្ពុជាគោរពថៃគឺត្រូវតែគោរពបទឈប់បាញ់ជាមុនដែលមានន័យថាថៃត្រូវតែយល់ព្រមសៀមត្រូវតែយល់ព្រមលើលក្ខខណ្ឌបទឈប់បាញ់នៅម៉ោង12យប់បាទក៏ប៉ុន្តែថៃបែរជាតបតដោយលើកឡើងថាប្រសិនណាបើចង់ឲ្យថៃធ្វើបែបនេះគឺកម្ពុជាត្រូវតែសរសេរលិខិតស្នើឡើងជាផ្លូវការទៅកាន់ថៃបាទក៏ប៉ុន្តែយើងសួរថាតើកម្ពុជាធ្វើបែបនេះទេបាទមិនអាចទេការសរសេរលិខិតស្នើឡើងទៅកាន់ភាគីថៃគឺស្មើនឹងកម្ពុជាខុសគឺស្មើនឹងកម្ពុជាចាញ់ប្រៀបទៅនឹងភាគីសៀមជាអ្នកខុសគ្រប់យ៉ាងសៀមជាអ្នកឈ្លានពានកម្ពុជាមិនមែនកម្ពុជាជាអ្នកបំពានមិនមែនកម្ពុជាជាអ្នកខុសនោះទេបាទការមិនអាចទទួលយកលក្ខខណ្ឌបែបនេះហើយទើបមិនអាចកើតមានឡើងនៅបទឈប់បាញ់នាថ្ងៃទី22នៅម៉ោង12យប់បាទគឺមិនកើតមានឡើងទេក៏ប៉ុន្តែចំណុចដែលគួរឲ្យចាប់អារម្មណ៍ខ្លាំងគឺនឹងបង្កើតបាទនៅកិច្ចប្រជុំ GBC មួយនៅថ្ងៃទី24ខែធ្នូស្អែកនេះដើម្បីបន្ធូរបន្ថយភាពតានតឹងឬក៏ជជែកគ្នាឈានទៅរកបទឈប់បាញ់ជាក់លាក់ណាមួយក៏ប៉ុន្តែខ្ញុំចោទសួរពុកម៉ែបងប្អូនយើងជួយគិតពិចារណាទាំងអស់គ្នាបាទថានៅក្នុងកិច្ចប្រជុំនៅថ្ងៃទី24តើអាចមានលទ្ធផលល្អប្រសើរទេបាទលទ្ធផលនឹងអាចល្អប្រសើរទេជាកិច្ចប្រជុំ
ទ្វេភាគីរវាងកម្ពុជានិងថៃពីព្រោះថាកិច្ចប្រជុំពហុភាគីដែលធ្វើឡើងនាទឹកដីអាស៊ានរដ្ឋមន្ត្រីក្រសួងការបរទេសទាំង11មិនទាំងទទួលបានលទ្ធផលផ្លែផ្កាល្អប្រសើរផងហើយថែមទាំងបង្កើតនៅកិច្ចប្រជុំត្រីភាគីដែលមានកម្ពុជាថៃនិងម៉ាឡេស៊ីដើម្បីសម្របសម្រួលឲ្យមានបទឈប់បាញ់ទៅទៀតក៏មិនបានទទួលលទ្ធផលល្អប្រសើរផងចុះទម្រាំកិច្ចប្រជុំទ្វេភាគីរវាងត្រឹមតែកម្ពុជានិងសៀមថាតើលទ្ធផលអាចនឹងល្អប្រសើរដែរឬទេបាទសហគមន៍អន្តរជាតិទាញសៀមឲ្យទៅប្រជុំលទ្ធផលមិនក៏ប្រសើរផងសៀមមិនយល់ព្រមទៅនឹងលក្ខខណ្ឌបទឈប់បាញ់ដែលកម្ពុជាស្នើឡើងផងថាតើកិច្ចប្រជុំទ្វេភាគីបាទនៅថ្ងៃទី24តើអាចនឹងមានលទ្ធផលល្អប្រសើរទេបាទពុកម៉ែបងប្អូនយើងសូមលោកជួយគិតពិចារណាទាំងអស់គ្នាដែលតាក់ទងទៅនឹងចំណុចនេះអ្វីដែលខ្ញុំចង់ជម្រាបជូនពុកម៉ែបងប្អូននៅលទ្ធផលផ្លែផ្កានៅលទ្ធផលវិជ្ជមានមួយនៅក្នុងកិច្ចប្រជុំថ្ងៃទី22នោះគឺតាក់ទងទៅនឹងសហគមន៍អន្តរជាតិបានបញ្ជាក់ថានាពេលនេះកម្ពុជាគឺជាប្រទេសមួយដែលចង់បានសន្តិភាពពិតប្រាកដជាប្រទេសមួយនៅពេលដែលចូលរួមកិច្ចប្រជុំគឺស្នើឡើងនៅបទឈប់បាញ់គឺស្នើឡើងឲ្យបញ្ចប់អរិភាពចេញពីបេះដូងស្មោះសរស្នើឡើងឲ្យមានបទឈប់បាញ់នៅថ្ងៃទី22នៅម៉ោង12យប់បាទក៏ប៉ុន្តែអ្នកណាដែលជាអ្នកបដិសេធគឺភាគីសៀមបាទគឺថៃជាអ្នកបដិសេធក្នុងនាមដែលអះអាងថាខ្លួនជាប្រទេសស្រឡាញ់សន្តិភាពខ្លួនជាប្រទេសដែលចង់បិទបញ្ចប់អរិភាពនៅតាមបន្ទាត់ព្រំដែនជាមួយកម្ពុជាគោរពច្បាប់អន្តរជាតិក៏ប៉ុន្តែនៅពេលដែលកម្ពុជាស្នើឡើងនៅបទឈប់បាញ់សៀមបែរជាស្រែកបដិសេធទៅនឹងបទឈប់បាញ់នោះបាទយើងសួរថាតើនោះឬគឺជាប្រទេសដែលស្រឡាញ់សន្តិភាពគឺជាប្រទេសដែលចង់បិទបញ្ចប់អរិភាពដែលកំពុងតែកើតមានឡើងនាពេលនេះបាទគឺមិនមែនទេដូច្នេះចំណុចនៃការបដិសេធនេះហើយវាគឺជាផ្លែផ្កាល្អមួយសម្រាប់កម្ពុជាហើយវាគឺជាកំហុសរបស់សៀមបាទកំហុសរបស់សៀមបង្ហាញទៅកាន់អន្តរជាតិបង្ហាញទៅកាន់ពិភពលោកថាសៀមទេដែលជាអ្នកបដិសេធទៅនឹងបទឈប់បាញ់ដែលកម្ពុជាស្នើឡើងសៀមទេដែលជាអ្នកប្រកាន់ជំហរសង្គ្រាមឈ្លានពានមកលើកម្ពុជាបាទដូច្នេះនេះគឺជាលទ្ធផលផ្លែផ្កាមួយផ្នែកបាទដែលខ្ញុំមើលឃើញថាបើទោះបីណាជាយើងមិនទាន់អាចរកបានបទឈប់បាញ់នៅថ្ងៃទី22នៅម៉ោង12យប់ក៏ប៉ុន្តែយើងក៏អាចបកអាក្រាតបកស្រោមមុខភាគីសៀមនៅលើឆាកអន្តរជាតិនៅក្នុងដំណាក់កាលទី1បានដែរដែលមានន័យថាភ្នែករបស់អន្តរជាតិគឺគេមើលយល់កាន់តែច្បាស់បាទថាថៃគឺជាអ្នកខុសថាកម្ពុជាគឺជាអ្នកដែលឈរគោរពទៅនឹងច្បាប់អន្តរជាតិព្យាយាមបិទបញ្ចប់អរិភាពព្យាយាមបិទបញ្ចប់ចំនួនក៏ប៉ុន្តែសៀមទេគឺជាអ្នកបង្កាត់ភ្លើងគឺជាអ្នកលេងល្បិចគឺជាតួអង្គពុតបុតនៅក្នុងបញ្ហាបាទនៅក្នុងអរិភាពដែលបង្កើតឡើងជាមួយនឹងកម្ពុជាយើងនាពេលនេះដែលនេះហើយគឺជាលទ្ធផលជាបន្តបន្ទាប់នៃសកម្មភាពការទូតដែលចាប់ផ្ដើមកើតមានឡើងបើទោះបីណាជាយើងមើលឃើញថាមិនបានលឿនមិនបានរហ័សក៏ដោយក៏ប៉ុន្តែវិជ្ជមានសញ្ញាវិជ្ជមានគឺចាប់ផ្ដើមកើតមានឡើងហើយបាទពុកម៉ែបងប្អូនដោយដែលលោកអ្នកបានឃើញថានាពេលនេះជំហររបស់មហាអំណាចចិនក៏ចាប់ផ្ដើមកម្រើកខ្លួនចង់ដោះស្រាយបិទបញ្ចប់សង្គ្រាមដែលសៀមឈ្លានពានមកលើកម្ពុជាយើងនាពេលនេះចំណែកឯជំហររបស់សហគមន៍អន្តរជាតិក៏ដូចគ្នាដែរគឺចាប់ផ្ដើមបង្ហាញជំហរគាំទ្រមកលើកម្ពុជាជាបន្តបន្ទាប់បាទមិនថាជំហររបស់សហគមន៍អឺរ៉ុបមិនថាជំហររបស់សហរដ្ឋអាមេរិកនោះទេបាទដោយសារតែយើងមើលឃើញថាលោក Marco Rubio រដ្ឋមន្ត្រីក្រសួងការបរទេសរបស់អាមេរិកគឺបានលើកឡើងនាពេលថ្មីៗនេះដែរថាថៃគឺត្រូវតែបញ្ឈប់អរិភាពនៅតាមបន្ទាត់ព្រំដែនជាមួយកម្ពុជាឲ្យបានឆាប់រហ័សងាកទៅគោរពបទឈប់បាញ់ងាកទៅគោរពកិច្ចព្រមព្រៀងសន្តិភាពនាទីក្រុងកូឡាឡាំពួរទើបជារឿងដែលប្រសើរត្រូវតែបញ្ចប់អរិភាពបាទដូច្នេះសញ្ញាវិជ្ជមានគឺចាប់ផ្ដើមកើតមានឡើងជាបន្តបន្ទាប់បើទោះបីណាជាយើងមើលឃើញថាមិនរហ័សមិនលឿនក៏ប៉ុន្តែគឺចាប់ផ្ដើមមានប្រសិទ្ធភាពជាបន្តបន្ទាប់ផ្លែផ្កាវិជ្ជមានគឺចាប់ផ្ដើមកើតមានឡើងជាបន្តបន្ទាប់បាទពិតណាស់ថាកម្ពុជាគឺមានផុសតាងគ្រប់បែបយ៉ាងបង្ហាញទៅកាន់សហគមន៍អន្តរជាតិនៅពេលដែលសៀមឈ្លានពានមកកម្ពុជាបង្កជាសង្គ្រាមឧក្រិដ្ឋកម្មមកលើកម្ពុជាវិប្រហារហេដ្ឋារចនាសម្ព័ន្ធចូលទឹកដីកម្ពុជាសម្លាប់ប្រជាជនកម្ពុជាបំផ្លាញនៅសម្បត្តិវប្បធម៌បេតិកភណ្ឌពិភពលោកជាដើមគឺសាងកំហុសជាហូរហែបាទដូច្នេះចង់ឬមិនចង់បើទោះបីណាគឺថៃត្រូវថ្មោងសហគមន៍អន្តរជាតិបាទនៅទីបំផុតគឺមិនអាចជៀសរួចនោះទេសកម្មភាពការទូតរបស់កម្ពុជាដែលកំពុងតែធ្វើនាពេលនេះគឺយើងចាប់ផ្ដើមមានក្តីសង្ឃឹមដោយសារតែមហាអំណាចឆ្វេងស្ដាំសហរដ្ឋអាមេរិកនិងចិនគឺចាប់ផ្ដើមកម្រើកខ្លួនវត្តមានរបស់មហាអំណាចចិនដែលចូលខ្លួនចង់អន្តរាគមន៍ស្នើឡើងលើការបិទបញ្ចប់អរិភាពនេះគឺស្មើទៅនឹងការរុញគូតរបស់សហរដ្ឋអាមេរិកបាទគឺស្មើនឹងការរុញគឺស្មើនឹងការជំរុញសហរដ្ឋអាមេរិកឲ្យពន្លឿនទាញថៃឲ្យបញ្ឈប់អរិភាពរបស់ខ្លួននៅលើទឹកដីកម្ពុជាឲ្យបានរហ័ស
បើមិនដូចឆ្នោះទេសៀមមានតែខាតបង់ធ្ងន់ធ្ងរបាទថៃគឺមានតែខាតបង់ធ្ងន់ធ្ងរនៅពេលដែលបញ្ចប់សង្គ្រាមនៅពេលដែលបញ្ចប់អរិភាពដូច្នេះអ្វីដែលយើងត្រូវចាំមើលនៅពេលនេះថាតើក្រោយកិច្ចប្រជុំនាថ្ងៃទី24ធ្នូលទ្ធផលនឹងបែបណាការស្នើឡើងបន្ធូរបន្ថយនៅភាពតានតឹងក្តីឬក៏ការស្នើឡើងឲ្យមានបទជួបបាញ់ក្តីថាតើអាចកើតមានឡើងដែរឬទេបាទដូច្នេះប្រសិនណាបើវាមិនអាចកើតមានឡើងដែលមានន័យថាសៀមនៅតែបន្តឈ្លានពានទាំងកំរោលមកលើកម្ពុជាជាបន្តទៀតបាទយើងមានតែរងចាំមើលចំណាត់ការរបស់រាជរដ្ឋាភិបាលកម្ពុជាជាមួយនឹងអន្តរជាតិបាទថាតើនឹងប្រើវិធានការបែបណាមហាអំណាចចិននឹងចូលខ្លួនបែបណាក្នុងកម្រិតណាសហរដ្ឋអាមេរិកនឹងចូលខ្លួនបែបណាក្នុងកម្រិតណាសហគមន៍អឺរ៉ុបជាដើមនឹងប្រតិកម្មបែបណាប្រសិនណាបើសៀមនៅតែបន្តឈ្លានពានមកលើកម្ពុជានៅពីមុខសន្យាក៏ប៉ុន្តែក្រោយខ្នងនៅតែឈ្លានពាននោះបាទខ្ញុំគិតថាគឺច្បាស់ហើយថាមិនកិច្ចផុតទេពីការយកផ្កាយរណបដើម្បីជាផុសតាងដើម្បីជាការបកអាក្រាតទៅលើភាគីសៀមបើមិនដូច្នោះទេបើមិនជន់កទេគឺច្បាស់ហើយថាសៀមនៅតែបន្តឈ្លានពានមកលើកម្ពុជាយើងដដែលជាដដែលពីព្រោះផុសតាងគឺសំខាន់ណាស់សម្រាប់កម្ពុជាយើងថាអ្នកណាខុសថាអ្នកណាត្រូវថាអ្នកណាខូចថាអ្នកណាមិនខូចបាទថាអ្នកណាដែលវិប្រហារមកលើកម្ពុជាប្រើឧបាយកលល្បិចដាក់មានទៅតាមព្រំដែនជាដើមបាទដូច្នេះយើងសង្ឃឹមថាចំណាត់ការរបស់អន្តរជាតិនឹងផ្អែកទៅលើផុសតាងជាក់ស្ដែងគឺប្រព័ន្ធផ្កាយរណបផុសតាងនៅលើប្រព័ន្ធផ្កាយរណបតែម្ដងនេះគ្រាន់តែជាអ្វីដែលខ្ញុំគិតទេក៏ប៉ុន្តែធាតុពិតជាក់ស្ដែងយើងមានតែរងចាំមើលទាំងអស់គ្នាជាបន្តបន្ទាប់ពីព្រោះថាបើទោះបីណាជាកិច្ចប្រជុំកើតមានឡើងនៅថ្ងៃទី22បន្តក៏ដោយក៏ការវិប្រហាររបស់សៀមនៅតែខ្លាំងសន្ធប់មកលើកម្ពុជាក្តៅនៅគ្រប់សមរភូមិដូច្នេះសរុបជារួមមកបាទពុកម៉ែបងប្អូននៅក្នុងកលៈទេសៈដែលចៅកំពុងតែឈ្លានពានមកលើកម្ពុជាយើងនេះអ្វីដែលសំខាន់បំផុតគឺស្មារតីកម្លាំងសាមគ្គីភាពកម្លាំងរួបរวมគ្នាជាធ្លុងមួយវិញគ្នាជាធ្លុងមួយសាមគ្គីឲ្យរឹងមាំត្រូវជឿជាក់បាទជឿជាក់ទៅលើថ្នាក់ដឹកនាំយើងជឿជាក់ទៅលើសម្ដេចតេជោហ៊ុនសែនជឿជាក់ទៅលើសម្ដេចបវរធិបតីហ៊ុនម៉ាណែតបាទជឿជាក់ទៅលើមន្ត្រីអង្គទូតរបស់កម្ពុជាទាំងឡាយដែលលោកខិតខំប្រឹងប្រែងណាស់ដើម្បីស្វែងរកការបិទបញ្ចប់អរិភាពបិទបញ្ចប់ចំនួននាពេលនេះធ្វើសង្គ្រាមជាមួយនឹងសៀមជាបន្តបន្ទាប់នាពេលនេះមិនថាផ្នែកយោធាបាទដែលយើងឃើញហើយវរៈកងទ័ពយើងគឺលោកប្រឹងទប់នៅសមរភូមិជួរមុខប្រឹងមិនឲ្យសៀមចូលទឹកដីកម្ពុជាសូម្បីតែមួយចង្អាមសូម្បីតែ1មីលីម៉ែត្រឈរជើងចូលមិនចុះទេបាទសង្គ្រាមផ្នែកយោធាទី2គឺសង្គ្រាមការទូតដែលយើងកំពុងធ្វើនាពេលនេះជាសកម្មគឺចាប់ផ្ដើមហុចលទ្ធផលផ្លែផ្កាឲ្យជាបន្តបន្ទាប់និងសង្គ្រាមព័ត៌មានដែលយើងទាំងអស់គ្នាក៏ជាអ្នកដែលមានកាតព្វកិច្ចត្រូវចូលរួមច្បាំងនៅក្នុងសង្គ្រាមព័ត៌មានឬហៅថាជាសង្គ្រាមចិត្តសាស្ត្រនៅលើបណ្ដាញសង្គមផងដែររាល់ព័ត៌មានទាំងឡាយណាដែលចំណេញសម្រាប់ជាតិចូលយើងចែករំលែកក៏ប៉ុន្តែព័ត៌មានទាំងឡាយណាដែលមិនចំណេញសម្រាប់ជាតិមិនចំណេញសម្រាប់ទ័ពមិនចំណេញបាទសម្រាប់ប្រទេសទេសូមកុំចែករំលែកសូមកុំ share សូមកុំបង្ហោះឲ្យសោះបាទដោយសារតែនាពេលនេះសង្គ្រាមទាំង3ដែលខ្ញុំបានលើកឡើងសង្គ្រាមយោធាក្តៅគគុកសង្គ្រាមការទូតក៏ក្តៅគគុកនិងសង្គ្រាមព័ត៌មានក៏ក្តៅគគុកដែរក្នុងនាមយើងជាប្រជាពលរដ្ឋគឺយើងមានកាតព្វកិច្ចមានទួនាទីប្រយុទ្ធដូចគ្នាបាទប្រយុទ្ធដូចគ្នាទៅនឹងចៅសៀមដែលកំពុងតែប្រើឧបាយកលទាំងឡាយផ្សព្វផ្សាយនៅព័ត៌មានមិនពិតបំផោងទៅកាន់សហគមន៍អន្តរជាតិលាក់នឹងលាក់ជាបន្តបន្ទាប់បាទដូច្នេះសូមតោងចូលរួមជាមួយរាជរដ្ឋាភិបាលកម្លាំងសាមគ្គីគ្នាឲ្យរឹងមាំអ្វីដែលជាការស្នើឡើងអ្វីដែលរាជរដ្ឋាភិបាលលោកកំពុងតែធ្វើនាពេលនេះគឺជារឿងអត្ថិភាពដែលយើងត្រូវតែធ្វើតាមដែលយើងត្រូវតែគោរពតាមបាទលោកប្រឹងណាស់ពុកម៉ែបងប្អូនលោកប្រឹងបញ្ជាគ្រប់បែបយ៉ាងមិនចង់ឲ្យកើតមានសង្គ្រាមតាំងពីដើមទីមិនចង់ឲ្យកើតមានសង្គ្រាមមិនចង់ឲ្យកើតមានភាពវឹកវរកាន់តែខ្លាំងបាទតាំងពីដើមទីបាទយើងឃើញហើយថាអំឡុងពេលមិនទាន់ផ្ទុះសង្គ្រាមជាលើកទី2សៀមគឺប្រឹងប្រើប្រាស់ឧបាយកលទាំងឡាយនៅតាមបន្ទាត់ព្រំដែនតាមរយៈការដាក់មីនឲ្យទ័ពរបស់ខ្លួនជន់ផងតាមរយៈការបាញ់ប្រហារមកលើប្រជាជនកម្ពុជារបួស3នាក់ស្លាប់ម្នាក់បាទនាពេលនោះហើយដែលក្រុមប្រឆាំងគឺបានប្រើឧបាយកលញុះរុញបាទរុញឲ្យប្រជាជនស្រែកឡើងថាហេតុអ្វីមិនព្រមបាញ់ទៅហេតុអ្វីមិនព្រមតដៃហេតុអ្វីមិនព្រមធ្វើសង្គ្រាមជាមួយនឹងសៀមនាពេលនេះបាទទុកឲ្យគេបាញ់ប្រជាជនស្លាប់ទុកឲ្យគេបាញ់ប្រជាជនរងរបួសចូលមកកាន់ទឹកដីកម្ពុជាបែបនេះម្ដេចមិនព្រមធ្វើសង្គ្រាមវិប្រហារទៅលើសៀមទៅបាទម្ដេចក៏កំសាកម្លេះម្ដេចក៏អន់ម្លេះបាទពួកប្រឆាំងគឺរុញឲ្យចង់ផ្ទុះសង្គ្រាមក៏ប៉ុន្តែនាពេលនេះបាទនៅពេលដែលយើងមិនអាចទប់បានសង្គ្រាមនៅតែកើតមានឡើងបាទសង្គ្រាមកើតមានឡើងហើយរាជរដ្ឋាភិបាលសម្ដេចតេជោសម្ដេចធិបតីលោកយល់ច្បាស់មិនចង់ឲ្យសង្គ្រាមរីកមាឌធំស្លាប់ជីវិតប្រជាជនកាន់តែច្រើនស្លាប់កងទ័ព
បាទលោកប្រាំងទប់មិនឲ្យសង្គ្រាមរីករាលដាលជាទ្រង់ទ្រីធំសម្រាប់ទៅតាមវត្ថុបំណងរបស់សៀមមិនប្រើប្រាស់នៅសំណាញ់មេឃមិនប្រើប្រាស់នៅយុទ្ធឧបករណ៍ទាំងឡាយដែលរុញសង្គ្រាមឲ្យពុះកញ្ជ្រោលកាន់តែធំនាពេលនេះគឺចាប់ផ្ដើមស្រែកទៀតបាទស្រែកទៀតថាហេតុអ្វីមិនប្រើសំណាញ់មេឃហេតុអ្វីក៏មិនព្រមបាញ់ទម្លាក់យន្តហោះ F16 ហេតុអ្វីក៏មិនព្រមបាញ់កំទេចទៅនឹងទីក្រុងបាងកកឬក៏បាញ់ប្រហារទៅលើទីតាំងទាំងឡាយនៅលើទឹកដីសៀមបាទចាប់ផ្ដើមរុញទៀតយើងសួរថាតើការរុញនេះក្នុងចេតនាបែបណាប្រជាពលរដ្ឋមួយចំនួនដែលលោកមិនយល់ច្បាស់ពីចំណុចនេះចេះតែស្រែកតាមក្រមប្រឆាំងដែលមានមហិច្ឆតាទុច្ចរិតបាទមហិច្ឆតារុញកម្ពុជាឲ្យខ្លោចចង់ដុតកំលោចកម្ពុជាឲ្យខ្ទេចឲ្យខ្ទាំចង់ឲ្យវិនិច្ឆ័យអន្តរាយរុញឲ្យសង្គ្រាមផ្ទុះកាន់តែខ្លាំងស្លាប់ប្រជាជនកាន់តែខ្លាំងវឹកវរនៅក្នុងសង្គ្រាមបាទលោកអ្នកមិនដឹងទេឬថាការរុញរបស់ក្រមប្រឆាំងពីមួយដំណាក់កាលទៅមួយដំណាក់កាលចង់ឲ្យកម្ពុជាខ្ទេចខ្ទាំដូច្នេះសូមជ្រាបទាំងអស់គ្នាការដែលរាជរដ្ឋាភិបាលប្រឹងបញ្ជិះប្រឹងទប់ស្កាត់គឺមិនចង់ឲ្យសង្គ្រាមកើតមានឡើងគឺមិនចង់ឲ្យខ្ទេចខ្ទាំប្រទេសជាតិមិនចង់ឲ្យប្រជាពលរដ្ឋស្លាប់មិនចង់ឲ្យកងទ័ពស្លាប់នោះឯងបាទដូច្នេះសូមជឿជាក់ទៅលើអ្វីដែលរាជរដ្ឋាភិបាលលោកកំពុងតែប្រជុំមុខដោះស្រាយនាពេលនេះប្រឹងបញ្ជិះបាទប្រឹងបង្កើតនៅកិច្ចប្រជុំប្រឹងស្នើទៅកាន់អន្តរជាតិឲ្យអន្តរាគមន៍បាទជាបន្តបន្ទាប់ហើយយើងសង្ឃឹមថាលទ្ធផលនឹងវិជ្ជមាននៅថ្ងៃបន្តទៀតក្រោយពេលវត្តមានរបស់មហាអំណាចចិនចាប់ផ្ដើមកម្រើកខ្លួនក្រោយពេលដែលសហរដ្ឋអាមេរិកគឺចាប់ផ្ដើមដើរតួនាទីក្នុងសញ្ញាវិជ្ជមានហើយពួកអឺរ៉ុបក៏ចាប់ផ្ដើមដើរតួនាទីក្នុងសញ្ញាវិជ្ជមានដោយប្រកាសបង្ហើបថានឹងផ្ដល់ផ្កាយរណបតាមដានទៅលើអ្វីដែលជាបទធ្វើបាញ់នៅតាមបន្ទាត់ព្រំដែនរវាងកម្ពុជានិងថៃជាដើមបាទដូច្នេះយើងនៅតែមានក្តីរំពឹងថាសកម្មភាពការទូតដែលយើងបានធ្វើនឹងទទួលបានលទ្ធផលល្អផ្លែផ្កាជាវិជ្ជមានបាទអរគុណច្រើនបាទពុកម៉ែបងប្អូននៅថ្ងៃនេះខ្ញុំសូមលើកឡើងត្រឹមតែប៉ុណ្ណេះទៅចុះបាទរៀងវិញបន្តិចហើយក៏ប៉ុន្តែខ្ញុំគិតថាក៏ជាសារមួយជាចំណែកដ៏តូចមួយអាចញ៉ាំងនៅប្រយោជន៍អាចញ៉ាំងនៅកម្លាំងសាមគ្គីរបស់ពុកម៉ែបងប្អូនយើងបានក្នុងស្មារតីខ្មែរតែមួយបាទដើម្បីប្រឆាំងទៅនឹងសៀមឈ្លានពានផងដែរដូច្នេះខ្ញុំមានតែបន្តតាមដានជាមួយពុកម៉ែបងប្អូនហើយបន្តធ្វើបច្ចុប្បន្នភាពខ្លឹមសារខ្លីៗគោរពជំរាបជូនលោកអ្នកបាទសូមអរគុណ